ว่าสักการ์สุดตัวยังออกเดียร์ไงนี่ยังต้องปรับเนี่ยออกนี่อ่ะปีระเบียบติงการสมาร์ตตามระยะเพย์โกวาเลตได้กำทีนี่คือไอ้ดาวน์โหลดมาในตรง Play Store คือจอนจอกตรง Play Store ให้ไว้ไว้เปลี่ยนท่าเพย์โกวาเลตให้นักเคยแบบนี้ให้กดดาวน์โหลดให้กดอินสตอลไปตั้งแต่เปิดอินสตอลให้ยังในบางเว็บគឺខ្ញុំរីស្តាហើយអញ្ចឹងខ្ញុំវាយតា password ហើយនឹងចូលកម្មវិធី Pay Go ដែរគឺតម្រូវឲ្យយើងបញ្ចូលទឹកប្រាក់តាមរយៈនេះអឺតាមរយៈ kiosk នៅបញ្ចូលតាមនៅបំពេញយើងមានមកកណ្ដាលយើងអាចសើចតាមនឹងវ៉ានសើចតាមរូម map ដែលមានកម្មវិធី show ហ្នឹងហើយយើងចូលលើពាក្យ phone ហើយយកទិញកាត smart នេះឡើងយូរ smart ទិញកាត second ក៏បាន made phone ក៏បាន cube ក៏បាន cutter ក៏បាន cutter ក៏បានអញ្ចឹងយើងទិញកាត smart 1 ដុល្លារយើងទិញយើងចង់ទិញជា pin ឬក៏ទិញបញ្ចូលទៅផ្ទាល់ក៏បានដែរនេះទិញជា pin code អញ្ចឹងយើងទិញ1ដុល្លារទៅវា send pin code ឲ្យយើងហើយតែនេះគឺយើងទិញកាត់លេខដោយផ្ទាល់គឺយើងឲ្យដល់ចាប់ឲ្យយើងមកហ្នឹងហើយតម្រូវទឹកប្រាក់គឺ1ដុល្លារអាចទិញ2ដុល្លារក៏បាន3ដុល្លារក៏បានណាអញ្ចឹងដល់ពេលយើងសេនេះហើយទៅទូរស័ព្ទហើយនឹងចំនួនទឹកប្រាក់ amount to pay ណាគឺតែប៉ុណ្ណាហើយយើងផ្ទៀងផ្ទាត់មើលច្បាស់ខ្លះច្រឡំចូលគេគឺខាត់អស់1ដុល្លារអញ្ចឹងត្រូវហើយលេខរបស់ខ្ញុំ3508ត្រូវហើយអញ្ចឹងអូខេចុច pay now ទៅ pay ហើយគឺចូលហើយអូខេចុច pay nowហ្នឹងហើយវាពងដំណើរការណាឥឡូវនេះចូលឲ្យ1ដុល្លារហើយនេះលោតចូលឲ្យលោតមិញហ្នឹងអញ្ចឹងខ្ញុំទៅបាត់ប្រាក់1ដុល្លារហើយឆៃមកតែប្រាក់របស់ខ្ញុំគឺខ្ញុំដាក់អូតូដោលុយហើយអញ្ចឹងមិនបាច់ឆៃ8 អត់មានលុយទេឥឡូវឆៃមើលឲ្យប្រកាសកុំឲ្យថាអត់ជឿមិញខ្ញុំចូលថ្ងៃទីហ្នឹងឯង18 7 25នេះ25ដល់ឆែកមើលលុយកែ13ហើយវិញជុកហ្នឹងគឺខ្ញុំចូលលុយវាដោតូមតិចលើបាន333នេះ333ដុល្លារអូខេអញ្ចឹងខ្ញុំចូលលុយហើយហើយនេះគឺអឺសែនឲ្យមកអូខេ you have top up 1 ដុល្លារ your balance isវត្តឡា.4 ទៅហើយដល់25អូខេងាយស្រួលទិញចាក់សតាម Pego Wallet អញ្ចឹងអូខេបើពេញចិត្តវីដេអូខ្ញុំធ្វើជួយ Like Subscribe មកវីដេអូផងអូខេបាយបាយ See you next video Bye bye